នៅក្នុងរឿងព្រេងបុរាណរបស់ជនជាតិ Navajo មានការនិយាយអំពីសត្វមួយប្រភេទដែលអាចផ្លាស់ប្ដូររូបរាងកាយរបស់វាបានតែវាមើលទៅអាចដូចជាមនុស្សបន្តិចឬក៏ជាសត្វបន្តិចក៏ប៉ុន្តែសរុបជារួមទៅមិនមែនជាសភាវៈនៃទាំងពីរនេះទេវាធ្វើដំណើរនៅពេលយប់អាចលួចត្រាប់សម្លេងរបស់មនុស្សដែលអ្នកធ្លាប់ស្គាល់ហើយបើសិនណាបើជាអ្នកលងនឹងការបោកបញ្ឆោតរួចទៅតាមនៅអ្វីដែលវាកោះហៅនោះអ្នកអាចនឹងមិនមានឱកាសក្នុងការត្រឡប់មកវិញនោះទេនៅថ្ងៃនេះយើងនឹងមកនិយាយតាក់ទងទៅនឹង Skinwalker ដែលជាសភាវៈដ៏ចម្លែកនិងអាថ៌កំបាំងមួយដែលធ្វើឲ្យមនុស្សជាច្រើនមានភាពភ័យខ្លាចនិងចង់ដឹងអំពីវាក៏ព្រោះតែវាមានសមត្ថភាពក្នុងការបំលែងរូបរាងកាយទៅជាសត្វសឹងតែគ្រប់ប្រភេទឬការតែធ្ងន់ធ្ងរទៀតនោះគឺថាវាអាចបន្លំខ្លួនចូលទៅចិត្តអ្នកដោយខ្លាចបន្លំទៅជាមនុស្សដែលអ្នកធ្លាប់ស្គាល់ឬក៏ជាសត្វចិញ្ចឹមរបស់អ្នកដើម្បីបង្កជាហេតុភេទមិនល្អណាមួយទៅកាន់អ្នកក៏ថាបានអញ្ចឹងមុនឈានទៅដល់ការបកស្រាយតាក់ទងទៅនឹងវិធានបទ Skinwalker នេះគឺខ្ញុំធ្វើការbreakវាជាពីរគឺបានន័យថាខ្ញុំនឹងនិយាយតាក់ទងទៅនឹងដើមកំណើតក៏ដូចជាជំនឿសាសនាតាក់ទងទៅនឹង Skinwalker ហើយមួយទៀតគឺនិយាយតាក់ទងទៅនឹងបែបវិទ្យាសាស្ត្រវិញក៏ព្រោះតែវិធានបទ Skinwalker នេះគឺមានភាពចម្រុងចម្រាស់រវាងខាងសាសនាក៏ដូចជាខាងវិទ្យាសាស្ត្រផងដែរអញ្ចឹងកុំឲ្យខាត់ពេកគឺយើងទៅស្វែងយល់ទាំងអស់គ្នាតើ Skinwalker គឺមានដើមកំណើតមកពីណាតាមជំនឿសាសនាតើគេនិយាយអីគេខ្លះអំពី Skinwalker ហើយតាមរយៈវិទ្យាសាស្ត្រគេគិតបែបណាអំពី Skinwalkerអញ្ចឹងតាក់ទងទៅនឹង Skinwalker នេះដោយដែលខ្ញុំបានបង្ហើបប្រាប់អ្នកទាំងអស់គ្នាពីដើមក្បាលវីដេអូហើយគឺវាមានដើមកំណើតឬក៏ចេញពីក្នុងរឿងព្រេងបុរាណមួយរបស់ជំនឿដើមជនជាតិភាគតិចមួយដែលគេហៅថា Navajo ដែលជនជាតិ Navajo នឹងគឺជាជនជាតិដើមភាគតិចដែលរស់នៅក្នុងតំបន់អាមេរិកខាងជើងជនជាតិ Navajo គឺមានជំនឿនិងសាសនាក៏ដូចជាទស្សនៈនឹងដោយផ្អែកទៅលើការរស់នៅជាមួយនឹងធម្មជាតិមានមេឃដីភ្នំសត្វនិងវិញ្ញាណពួកគេជឿថានៅលើផែនដីរបស់យើងឬក៏ពិភពលោកសពថ្ងៃដែលយើងរស់នៅនឹងគឺគ្រប់គ្រងទៅដោយតុល្យភាពរវាងអំពើល្អជាមួយនឹងអំពើអាក្រក់ពន្លឺជាមួយនឹងភាពងងឹតភាពរីករាយជាមួយនឹងសេចក្តីទុក្ខព្រួយដូច្នេះការរស់នៅរបស់ជនជាតិ Navajo គ្រប់គ្នាគឺត្រូវតែមានទូនាទីមួយក្នុងការថែរក្សាជាមួយនឹងតុល្យភាពមួយនឹងឲ្យមានស្ថិរភាពដើម្បីឲ្យដំណើរការជីវិតរបស់ពួកគេគឺប្រកបដោយភាពសុខសាន្តនៅក្នុងជំនឿនេះផងដែរសម្រាប់ Skinwalker វិញត្រូវបានជនជាតិ Navajo នឹងហៅថា Yina Loshi ខ្ញុំមិនដឹងថាខ្ញុំបណ្ណោនពាក្យនឹងត្រូវឬក៏អត់ទេតែសន្មតថាត្រូវចុះដែលពាក្យមួយហ្នឹងគឺប្រែជាភាសាអង់គ្លេសបានមួយឃ្លានេះថា with it he goes on all four បានន័យថាសំដៅទៅលើសភាវៈមួយយ៉ាងដែលបំលាស់ទីដោយសត្វបានន័យថាប្រើទាំងដៃផងទាំងជើងផងសរុបជារួមទៅថាបំលាស់ទីដោយជើង4ចុះតាមការនិយាយគឺថា Skinwalker នេះគឺមិនមែនជាសត្វឬក៏វិញ្ញាណដែលមានដើមកំណើតក៏កំណើតដែលកើតឡើងដោយខ្លួនឯងនោះទេក៏ប៉ុន្តែវាមានកំណើតកើតចេញពីមនុស្សណាដែលជ្រើសរើសការបោះបង់ជាមួយនឹងផ្លូវល្អបោះបង់សិលធម៌និងច្បាប់សាសនាដើម្បីទទួលបានអំណាចលើសពីមនុស្សធម្មតាអូខេអញ្ចឹងបាទខ្ញុំនិយាយតែប៉ុណ្្នឹងគឺវាមិនតាន់អស់នោះទេសម្រាប់តាក់ទងទៅនឹង Skinwalker នេះជនជាតិ Navajo បានបន្តទៀតថាមនុស្សម្នាក់អាចក្លាយទៅជា Skinwalker ពេញលេញបានតារាបណាមនុស្សនោះគឺជាមនុស្សដែលខូខើចង់បានអំណាចរំលោភបំពានអ្នកដទៃក៏ដូចជាប្រើប្រាស់ជាមួយនឹងមន្តអាគមខ្វះងឹតឬក៏ប្រើវិធីសាសនាដែលគេហាមឃាត់នឹងយកមកប្រើប្រាស់ដើម្បីជាផលប្រយោជន៍ខ្លួនឯងហើយការតាអាក្រក់ទៀតនោះគឺថា Skinwalker នេះមុននឹងក្លាយទៅជា Skinwalker កាលតែជាមនុស្សនឹងគឺធ្លាប់សម្លាប់ជាមួយនឹងក្រុមគ្រួសាររបស់ខ្លួនឯងថែមទៀតផងបើយើងគិតយូរទៅគឺវាមិនសូវជាខុសគ្នាតាក់ទងទៅនឹងជំនឿសាសនាខាងប៉ែកអាស៊ីរបស់យើងនោះទេអូខេដោយសារ Skinwalker ហ្នឹងគឺតំណាងឲ្យភាពផ្ទុយនៃអំពើល្អដូចនេះហើយជនជាតិ Navajo គឺជាវាក្នុងការនិយាយតាក់ទងទៅនឹង Skinwalker គឺវា serious ខ្លាំងមែនទែនបានន័យថាបើសិនជាពួកគេលើកយកមកនិយាយគឺនិយាយនៅពេលដែលចាំបាច់តែម្ដងបានន័យថាចង់បរៀនឬក៏ណែនាំកូនចៅអំពីអំពើល្អអំពើអាក្រក់ភាពជាមនុស្សធម៌និងការស្វែងរកសេចក្តីសុខដោយការមិនសងសឹកអីជាដើមបានន័យថាលុះត្រាតែពេលបរៀនកូនចៅបានលើកយកមកនិយាយដោយសារតែហេតុអីនៅក្នុងជំនឿនឹងផងដែរគឺបាននិយាយថាបើសិនជាយើងនិយាយតាក់ទងទៅនឹងឈ្មោះរបស់ Skinwalker នឹងច្រើនពេកគឺនាំឲ្យវាកាន់តែមានអំណាចខ្លាំងជាងមុនហើយមួយវិញទៀតគឺអាចតាក់ទាញជាមួយនឹងគ្រោះដែលមិនល្អមកកាន់ភូមិស្រុករបស់ពួកគេផងដែរអញ្ចឹងហើយគឺជាវាក្នុងការនិយាយខ្លាំងមែនទែនលុះតែចាំបាច់ទៅនិយាយអូខេនេះក៏ជាជំនឿឬក៏ប្រវត្តិតាក់ទងទៅនឹង Skinwalker ត្រួសតែប៉ុណ្ណោះឥឡូវគឺយើងមកស្គាល់ឬក៏យល់ដឹងតាក់ទងទៅនឹងសមត្ថភាពរបស់វាវិញតើសមត្ថភាពរបស់វានឹងខ្លាំងដល់កម្រិតណាអាចធ្វើអ្វីបានខ្លះទៅធ្វើឲ្យមនុស្សមួយចំនួនធំនឹងគឺខ្លាចរអាជាមួយនឹង Skinwalkerទីមួយហ្នឹងតាក់ទងទៅនឹងសមត្ថភាពចម្បងរបស់វាហ្នឹងគឺថា Skinwalker គឺអាចបំលែងទៅជាសត្វសឹងតែគ្រប់ប្រភេទទៅតាមចិត្តចង់របស់វាប៉ុន្តែជាញឹកអត់គេលើកនិយាយថា Skinwalker ហ្នឹងល្ឯងប្រែកាឡាឬក៏រូបរាងកាយរបស់វាហ្នឹងប្រែទៅជាសត្វតចកជ្រោងឬខ្លាឃ្មុំអីជាដើមក៏ព្រោះតែគេជឿថាសត្វទាំងអស់ហ្នឹងគឺជាសត្វដែលមានអំណាចមានល្បិចកិច្ចកលច្រើននិងមានភាពខ្លាំងជាងសត្វដទៃទៀតនៅក្នុងព្រៃអញ្ចឹងហើយបានវាល្ឯងប្រែទៅជារូបរាងនៃសត្វទាំងអស់ហ្នឹងហើយយើងក៏បានឃើញផងដែរថានៅពេលដែលគេនិយាយតាក់ទងនឹង Skinwalker គេតែងតែ refer ទៅសត្វកជ្រោងខ្លាឃ្មុំអីជាដើមហ្នឹងគឺឃើញតែប៉ុណ្្នឹងគឺយើងអត់ដែលឃើញថាប្រែទៅជាសត្វកវែងសត្វដំរីអីទេ
ចឹងនៅក្នុងរូបរាងកាយថ្មីរបស់ Skinwalker ហ្នឹងគឺវាអាចធ្វើជាមួយនឹងអ្វីដែលមនុស្សធម្មតាមិនអាចធ្វើបានដូចជាដើរឬក៏បំលាស់ទីក្នុងល្បឿនលឿនធ្វើដំណើរក្នុងរយៈចម្ងាយឆ្ងាយក្នុងរយៈពេលខ្លីឬក៏ចូលទៅកាន់ទីតាំងឬក៏កន្លែងណាមួយដ៏ងាយដែលមនុស្សធម្មតាគឺមិនអាចចូលទៅដល់រឿងដ៏សំខាន់មួយទៀតគឺថាធ្វើយ៉ាងណាទើបអាចសម្គាល់ថាសត្វដែលយើងកំពុងតែឃើញឬក៏ភាវៈដែលយើងកំពុងតែឃើញហ្នឹងគឺជាភាវៈនៃសត្វធម្មតាឬក៏ជា Skinwalker កំពុងតែបន្លំខ្លួនក៏ព្រោះតែយើងដឹងស្រាប់ហើយថាវាមានសមត្ថភាពក្នុងការបំលែងទៅជាសត្វសឹងតែគ្រប់ប្រភេទឬក៏សូម្បីតែមនុស្សអញ្ចឹងគឺយើងត្រូវការបែងចែកឲ្យថាតើមួយណាជារបស់ពិតមួយណាជារបស់ខ្លាំងៗតាមការ research របស់ខ្ញុំមួយចំនួនគឺបាននិយាយថាអញ្ចឹងបើសិនជាចង់ដឹងថាសត្វដែលយើងកំពុងតែឃើញហ្នឹងគឺជាសត្វធម្មតាឬក៏ Skinwalker ហ្នឹងគឺយើងសម្គាល់ទៅលើអាកប្បកិរិយាដ៏ចម្លែកឬក៏មិនប្រក្រតីរបស់វាឧទាហរណ៍ថាតាក់ទងទៅនឹងសត្វចិញ្ចឹមរបស់យើងជាធម្មតារបស់ដែលយើងចិញ្ចឹមសត្វដែលយើងចិញ្ចឹមយើងតែងតែដឹងអំពីលក្ខណៈក៏ដូចជាសកម្មភាពដែលវាតែងតែចូលចិត្តធ្វើជារៀងរាល់ថ្ងៃហើយក៏ប៉ុន្តែបើសិនណាជានៅថ្ងៃមួយគឺយើងសង្កេតឃើញថាអាកប្បកិរិយាឬក៏សកម្មភាពដែលវាតែងតែធ្វើហ្នឹងគឺបានផ្លាស់ប្ដូរបានន័យថាវាចម្លែកជាងមុននិងមិនប្រក្រតីជាងមុនមិនប្រក្រតីហ្នឹងគឺសំដៅទៅលើសកម្មភាពឬក៏អ្វីដែលយើងមិនគិតថាសត្វរបស់យើងអាចធ្វើអញ្ចឹងបានឧទាហរណ៍ថាសត្វរបស់យើងជាធម្មតាវាដើរជើង4សត្វប្រសើរគឺវាបានបំលាស់ទីដោយដើរជើង2ក្នុងរយៈចម្ងាយឆ្ងាយដោយមិនមានមូលហេតុនិងធ្វើសកម្មភាពណាដែលយើងមិនធ្លាប់បានបរៀនវាឬក៏មានអត្តចរិតស្តៀងនឹងមនុស្សអីចឹងទៅអញ្ចឹងហើយអាហ្នឹងឯងគឺជាអ្វីដែលខុសប្រក្រតីដែលយើងមិនគិតថាសត្វរបស់យើងអាចធ្វើអញ្ចឹងបានឬក៏មិនដែលធ្វើជាមួយនឹងសកម្មភាពទាំងអស់ហ្នឹងដូចនេះហើយអ្នកទាំងអស់គ្នាគួរតែពិចារណានៅឲ្យឆ្ងាយអំពីសត្វទាំងអស់ហ្នឹងសិនទៅព្រោះថាពេលខ្លះវាមិនមែនជាសត្វចិញ្ចឹមរបស់អ្នកទាំងអស់គ្នានោះទេក៏ប៉ុន្តែផ្ទុយទៅវិញគឺជា Skinwalker កំពុងតែបន្លំខ្លួនចូលមកចិត្តអ្នកក្នុងហេតុភេទមិនល្អណាមួយហើយអូខេនេះក៏ជាការ research របស់ខ្ញុំទេអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់បានឃើញជាមួយនឹងវីដេអូឬក៏រូបភាពមួយចំនួននៅក្នុងបណ្ដាញសង្គមហើយដូចជាវីដេអូទាំងអស់នេះអញ្ចឹងសម្រាប់វីដេអូក៏ដូចជារូបភាពដែលអ្នកទាំងអស់គ្នាបានឃើញដែលគេតែងតែចែកចាយនៅលើបណ្ដាញសង្គមហ្នឹងគឺយើងមិនទាន់ដឹងការពិតច្បាស់ថាតើអានឹងជារបស់ពិតឬក៏មិនមែនឬក៏ជាការ edit បន្ថែមអីយើងអត់ដឹងទេក៏ប៉ុន្តែសម្រាប់រូបភាពមួយក្នុងចំណោមរូបភាព Skinwalker ជាច្រើនទៀតដែលគេតែងតែចែករំលែកហ្នឹងគឺមានតែរូបភាពតែមួយគត់ដែលគេជឿថាហ្នឹងគឺជារូបភាព Skinwalker ដែលគួរឲ្យជឿជាក់ជាងគេដែលគេបានថតបាននៅរដ្ឋ New Mexico ហើយបានបន្តចែកចាយនៅលើបណ្ដាញសង្គម Facebook ដោយភ្ជាប់ជាមួយនឹងអត្ថបទខ្លីមួយដែលសរសេរជាភាសាអង់គ្លេសឥឡូវខ្ញុំធ្វើការអាននិងសង្ខេបឲ្យអ្នកទាំងអស់គ្នាអំពីអត្ថន័យនៃអត្ថបទនឹងបណ្ដោយទៅដែលអត្ថបទមួយហ្នឹងគឺមានអត្ថន័យដូចតទៅចឹងគឺមានអ្នក geologist ម្នាក់គឺបានធ្វើការបម្រើការនៅការដ្ឋានបូមព្រៃមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងតំបន់ Lee Brook និង Consuelo នៅក្នុងរដ្ឋ New Mexico ហើយក៏ជាតំបន់ដែលប្តីរបស់ម្ចាស់អត្ថបទហ្នឹងកំពុងតែបម្រើការងារនៅក្នុងតំបន់ហ្នឹងដូចគ្នាហើយក៏បន្តទៀតថាអញ្ចឹងនៅល្ងាចថ្ងៃមួយហ្នឹងបុរសដែលជា geologist ហ្នឹងគាត់បានប្រទះឃើញនៅសភាវៈអ្វីមួយយ៉ាងដែលចម្លែកខ្លាំងមែនទែនដែលកំពុងនឹងឈរនៅក្បែរផ្លូវហើយកំពុងតែចោលភ្នែកទាំងពីររបស់វាហ្នឹងសម្លឹងមកកាន់គាត់ដោយហេតុថាមេឃកំពុងតែងងឹតខ្លាំងហើយឃើញតែភ្នែករបស់វានឹងគាត់មិនអាចបែងចែកថាតើអានឹងគឺជាសត្វឬក៏ជាអ្វីពិតប្រាកដគាត់ក៏សម្រេចចិត្តថាដកជាមួយនឹងឧបករណ៍សីតុណ្ហភាពមួយដែលគេហៅថា heat signature នឹងធ្វើការបាញ់សម្ដៅទៅកាន់សភាវៈមួយនឹងអញ្ចឹងអាបាញ់ហ្នឹងមិនមែនបាញ់ទៅចេញគ្រាប់អីណាគាត់ថាយើងបាញ់ scan មើលកម្ដៅចង់ដឹងថាបើសិនជារបស់មានជីវិតគឺវាចេញលក្ខណៈបែបនេះអ្នកទាំងអស់គ្នាវាក្តៅៗបែបហ្នឹងក៏តែក្រោយមកអ្វីដែលគាត់បានឃើញហ្នឹងគឺធ្វើឲ្យគាត់ភ័យខ្លាចខ្លាំងមែនទែនដល់ថ្នាក់ដែលគាត់នឹងធ្វើការលាលែងចេញពីតំណែងនៅក្នុងការដ្ឋានបំព្រៃតែម្ដងអញ្ចឹងសម្រាប់អត្ថបទដ៏ខ្លីមួយហ្នឹងគឺមានតែប៉ុណ្្នឹងហើយភ្ជាប់ជាមួយនឹងភាពដែលអ្នកទាំងអស់គ្នាបានឃើញហ្នឹងអញ្ចឹងគឺមានការផ្ទុះខ្លាំងមែនទែនជាមួយនឹងរូបភាពមួយសន្លឹកនិងអត្ថបទមួយហ្នឹងដល់ថ្នាក់សារព័ត៌មានមួយចំនួនក៏បានលើកយកមកនិយាយបែងចែកឬក៏វែកញែកតាក់ទងទៅនឹងអារូបភាពមួយសន្លឹកហ្នឹងដែរហើយនេះក៏ជាសាច់រឿងឬក៏បទពិសោធន៍មួយក្នុងចំណោមបទពិសោធន៍របស់មនុស្សជាច្រើនទៀតដែលបានអះអាងថាបានឃើញជាមួយនឹង Skinwalker ហ្នឹងគឺខ្ញុំលើកយកជាមួយនឹងសាច់រឿងរបស់ម្ចាស់អត្ថបទមួយហ្នឹងលើកយកមកតែមានន័យថាជាអត្ថបទមួយដែលគេជឿខ្លាំងច្រើនជាងគេផ្សេងការពីនឹងទៀតគឺមើលទៅវាគ្រាន់តែជាការបណ្ឌិតបន្ថែមពីលើនឹងតែប៉ុណ្ណោះអញ្ចឹងគឺខ្ញុំអត់លើកយកមកនិយាយទេឥឡូវគឺយើងចូលមកកលៈទៀតតាក់ទងទៅនឹងខាងវិទ្យាសាស្ត្រវិញតើខាងវិទ្យាសាស្ត្រគេនិយាយតាក់ទងទៅនឹងអ្វីខ្លះតាក់ទងទៅនឹង Skinwalker តើគេទទួលស្គាល់ថាមានពិតមែនឬក៏អត់វិទ្យាសាស្ត្រគឺបាននិយាយថាអញ្ចឹងពេលខ្លះគោលក្បាលរបស់យើងអាចនឹងធ្វើការបកស្រាយឬក៏បង្កើតជាមួយនឹងរូបភាពដែលមិនពិតជាពិសេសនៅពេលដែលមនុស្សស្ថិតនៅក្នុងស្ថានភាពដែលភ័យខ្លាចឬក៏ស្ថិតនៅក្នុងស្ថានភាពងងឹតដូច្នេះនៅពេលដែលមនុស្សមានភាពភ័យខ្លាចឬក៏ស្ថិតនៅក្នុងស្ថានភាពងងឹតហ្នឹងមនុស្សរបស់យើងគឺបង្កើតជាមួយនឹងអារម្មណ៍មួយដែលភាសាអង់គ្លេសហៅថា survival mode ដែលជាស្ថានភាពដែលធ្វើឲ្យយើងឃើញនឹងបកស្រាយជាមួយនឹងអ្វីៗដែលនៅជុំវិញខ្លួនរបស់យើងដែលមានរបៀបធម្មតាហ្នឹងឲ្យទៅជាស្ថានភាពមួយដែលមានលក្ខណៈគ្រោះថ្នាក់និងគួរឲ្យភ័យខ្លាចខុសពីប្រក្រតីឬក៏មនុស្សរបស់យើងអាចធ្លាក់ចូលទៅក្នុងស្ថានភាពមួយទៀតដែលគេហៅថា pareidolia ដែលជាស្ថានភាពឬក៏ប
បាតុភូតដែលខួរក្បាលរបស់យើងហ្នឹងមើលឃើញនៅអ្វីនៅជុំវិញខ្លួនរបស់យើងហ្នឹងចេញជារូបភាពឬក៏មុខមាត់របស់មនុស្សហើយស្ថានភាពទាំងអស់ហ្នឹងគឺវាកើតឡើងចំពោះមនុស្សគ្រប់គ្នាតែម្ដងគាត់ថាវាមានលក្ខណៈធម្មតានិងធ្ងន់ធ្ងរអាធម្មតាហ្នឹងវាអញ្ចឹងខ្ញុំជឿថាមិនថាអ្នកទាំងអស់គ្នាមិនថាខ្ញុំទេកាលពីក្មេងធ្លាប់តែមានបទពិសោធន៍ដូចគ្នាហ្នឹងនៅពេលដែលយើងសង្កេតមើលទៅកាន់ពពកជាធម្មតាបើយើងមើលពពកហើយយើងមិនសង្កេតអ្វីទាំងអស់គឺវាធម្មតាក៏តែស្រាប់តែពេលយើងធ្វើការសង្កេតទៅកាន់ពពកនឹងឲ្យកាន់តែស៊ីជម្រៅឲ្យកាន់តែយូរមែនតើទៅខួរក្បាលរបស់យើងគឺនឹងបង្កើតជាមួយនឹងរូបភាពទៅកាន់ពពកមួយនឹងបានន័យថាវានឹងបង្កើតរូបភាពទៅតាមការសម័យរបស់យើងចឹងទៅកាលពីក្មេងតែងតែលេងជាមួយមិត្តភ័ក្តិចោលទៅកាន់ពពកណាមួយឲ្យប្រាប់វាថាអាហ្នឹងជារូបភាពអីគេរូបភាពផ្សេងរូបភាពមុខមនុស្សរូបភាពដំរីអីជាដើមអាហ្នឹងគឺជាស្ថានភាពដែលស្ថិតនៅក្នុងស្ថានភាពគេហៅថា pareidolia នឹងអ្នកទាំងអស់គ្នាអាហ្នឹងស្ថានភាពធម្មតាអាស្ថានភាពធ្ងន់ធ្ងរហ្នឹងគឺកាន់តែយ៉ាប់មែនតើហ្នឹងគឺថាមើលអ្វីដែលនៅជុំវិញខ្លួនរបស់យើងហ្នឹងក៏ចេញជារូបភាពដែលមិនប្រក្រតីដែរឧទាហរណ៍ថាមើលទៅកាន់ជញ្ជាំងស្រាប់តែសង្កេតយូរទៅស្រាប់តែរូបជញ្ជាំងហ្នឹងចេញជារូបមុខមនុស្សរូបអីដែលបង្កើតទៅជាអារម្មណ៍ភ័យខ្លាចដោយឯងនឹងឯងអញ្ចឹងគឺគេសន្មតថានៅពេលដែលមនុស្សណាម្នាក់ស្ថិតនៅក្នុងស្ថានភាពងងឹតហើយមើលទៅកាន់ស្ថានភាពរបស់សត្វណាមួយហើយមើលចេញជារូបដែលមិនប្រក្រតីបានន័យថាមនុស្សម្នាក់នឹងកំពុងតែស្ថិតនៅក្នុងស្ថានភាពដែលខ្ញុំបាននិយាយអំបញ្ញមិញនឹងអញ្ចឹងឬក៏ការបកស្រាយទៅគឺបាននិយាយថាពេលខ្លះគឺមិនមែនមកពីខួរក្បាលឬក៏អារម្មណ៍របស់យើងនោះទេពេលខ្លះគឺវាបណ្ដាលមកពីសត្វដោយផ្ទាល់តែម្ដងសត្វខ្លះនៅពេលដែលវាស្ថិតនៅក្នុងស្ថានភាពមានជំងឺមានរបួសគឺវាតែងតែមានអាកប្បកិរិយាចម្លែកនឹងឯងដែលការបង្ហាញខ្លួនរបស់វានឹងអាចធ្វើយើងមានការយល់ច្រឡំថាអូអានឹងវាមិនមែនជាសត្វធម្មតាទេវាមិនប្រក្រតីអាចនឹងជា skinwalker អីចឹងទៅអានេះគឺជាការបកស្រាយតាមលក្ខណៈវិទ្យាសាស្ត្រអូខេសរុបជារួមសម្រាប់ skinwalker នេះគឺមិនមែនជាសភាវៈដែលខាងវិទ្យាសាស្ត្រគឺបាន confirm ថាមានពិតនោះទេវាគ្រាន់តែជារឿងព្រេងបុរាណឬក៏ជាជំនឿរបស់ជនជាតិដើមភាគតិចរបស់ជនជាតិ Navajo តែប៉ុណ្ណោះហើយណាមួយដោយសារតើ Skinwalker នេះគឺជាសភាវៈឬក៏តួអង្គដែលគួរឲ្យចាប់អារម្មណ៍ទៅមនុស្សនាពេលបច្ចុប្បន្នហ្នឹងតែងតែបង្កើតជាសាច់រឿងយកទៅបង្កើតជា game ទៅជាភាពយន្តអីជាដើមដើម្បីជាការកំសាន្តបែបព្រឺព្រួយអីចឹងទៅ Anyway ខ្ញុំគិតថាការបកស្រាយតាក់ទងទៅនឹង Skinwalker ហ្នឹងគឺត្រូវបានបញ្ចប់ត្រឹមវិនាទីនេះហើយ and then see you the next video guys bye bye